ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងពង្រីកព្រលានយន្តហោះអន្តរជាតិភ្នំពេញនៅព្រឹកថ្ងៃច័ន្ទនេះបានយកញត្តិទៅដាក់នៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួយដោះស្រាយផលប៉ះពាល់នៃគម្រោងនេះឲ្យមានភាពយុត្តិធម៌សម្រាប់ពួកគាត់ឥឡូវនេះគឺសូមដំណោះស្រាយទៅរាជរដ្ឋាភិបាលសូមរកផ្លូវកណ្ដាលចំណុចឈ្នះឈ្នះដើម្បីឲ្យប្រជាពលរដ្ឋបានសុខចិត្តហើយសូមឲ្យធ្វើទៅតាមឆន្ទៈរបស់ប្រជាពលរដ្ឋលោកគង់ចម្រើនដែលអះអាងថាជាមន្ត្រីខុទ្ទកាល័យបានចេញមកទទួលញត្តិពីប្រជាពលរដ្ឋនៅក្រមដើមពោមួយវត្តបទុមវដីប៉ុន្តែមិនបានសន្យាអ្វីជាមួយប្រជាពលរដ្ឋនោះទេបើបើអ្នកខ្ញុំបានដល់ដៃគូខ្ញុំនៅក្រមដើមពោនេះជាសិនសាស្អីនេះថ្ងៃនេះចំអត់ធុកអត់អីនេះសូមមកបានដល់ដៃគាត់ក្នុងញ៉ាន់ប្រជាពលរដ្ឋបានទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួយដោះស្រាយមាន3ចំណុចសំខាន់សំខាន់រួមមានសូមប្លង់កម្មសិទ្ធិសម្រាប់ដីដែលនៅសេសសល់ពីការកាត់ចិញ្ចឲ្យផ្ទះដែលរងផលប៉ះពាល់រដ្ឋាភិបាលត្រូវទិញតាមតម្លៃទីផ្សារ $2,500 ដុល្លារក្នុង1មេត្រការ៉េសម្រាប់ដីនិងផ្ទះដែលរងផលប៉ះពាល់ខ្លាំងឬទាំងស្រុងរដ្ឋាភិបាលត្រូវទិញតាមតម្លៃទីផ្សារ $2,500 ដុល្លារក្នុង1មេត្រការ៉េដែរនឹងសម្រាប់គ្រូសាដែលចង់បានការដោះដូរដីនិងផ្ទះរដ្ឋត្រូវផ្ដល់ដីនិងផ្ទះឲ្យពលរដ្ឋតាមទំហំជាក់ស្ដែងនិងមានប្លង់កម្មសិទ្ធិត្រឹមត្រូវតំណាងរាអើយចេញមកប្រជាជនឡើងលបងអើយតំណាងរាលោកចេញមិនចេញមិនចេញទេលោកចោលមន្ត្រីឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតយល់ថារដ្ឋាភិបាលគួរតែដោះស្រាយជូនប្រជាពលរដ្ឋឲ្យបានសមរម្យជៀសវាងការបណ្តេញចេញទាំងបង្ខំដែលនាំឲ្យពលរដ្ឋកាន់តែក្រីក្រការអភិវឌ្ឍប្រទេសជាតិគឺដើម្បីពលរដ្ឋអញ្ចឹងគេធ្វើម៉េចមិនឲ្យប្រជាពលរដ្ឋគេនឹងធ្លាក់ខ្លួនក្រីក្រឬក៏ទៅរងទុក្ខទេគេត្រូវរកវិធីដោះស្រាយយ៉ាងម៉េចឲ្យប្រជាពលរដ្ឋនឹងអាចទទួលផលបានពីការអភិវឌ្ឍនឹងអញ្ចឹងនៅក្នុងករណីនេះខ្ញុំគិតថារដ្ឋាភិបាលគួរតែដោះស្រាយបញ្ហានេះជូនប្រជាពលរដ្ឋជាមុនសិនដើម្បីមុននឹងធ្វើការអភិវឌ្ឍជៀសវាងនៅការបណ្តេញចេញដែលធ្វើឲ្យប៉ះពាល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋធ្វើឲ្យប្រជាពលរដ្ឋរងទុក្ខបើយោងតាមញត្តិរបស់ប្រជាពលរដ្ឋឯដឹងថាគម្រោងពង្រីកព្រលានយន្តហោះនេះបានធ្វើឲ្យប៉ះពាល់ភូមិនៅក្នុងតំបន់នោះចំនួន5ភូមិដែលមានប្រជាពលរដ្ឋកំពុងរស់នៅប្រមាណជាង600គ្រួសារ